សាក់សម័យមើលបើសិនជាបងប្អូនមានផ្ទះមួយនេះផ្ទះខាងក្រោយនេះខាងក្រោយផ្ទះខ្ញុំឯងមានផ្ទះមួយមានចការត្រេនមួយហើយចការហ្នឹងមានដូចជាសកានេះមនោហើយនឹងត្រេនអូនេះនេះនេះត្រេននេះអូយបើសិនជាបានតុំឥឡូវល្អមិនទេបងប្អូនគិតថាបើសិនជាបងប្អូនមានអញ្ចឹងហើយអឺអឺជីវិតមានកូនមួយប្តីមួយបងប្អូនគាត់ថាជីវិតបែបហ្នឹងមិនតែសម្រាប់ខ្ញុំវិញគឺអញ្ចឹងអឺរាល់ថ្ងៃអ្នកលក់មានប្តីមានកូនមួយទៀតហើយមានតែអីមានតែថាពេលបានផលដឹកយកទៅលក់ពេលដែលអត់បានផលទេមកមើលចការថែទាំនិយាយទៅជីវិតជីវិតខ្ញុំមានតែប៉ុណ្្នឹងឯងអត់មានអីក្រៅពីហ្នឹងទេបងប្អូនហើយបងប្អូននឹងស្រាប់ហើយមិនថាតរេមិនថាខុតគឺខ្ញុំលក់តែបោះខ្លួនឯងទេតែអស់អស់ហើយដូចថ្ងៃហ្នឹងនៅផ្ទះមកមកដល់ចការនៅផ្ទះអត់មានតរេលក់ទេអញ្ចឹងខ្ញុំឆ្លៀតមកថតឲ្យបងប្អូនមើលដើម្បីណាឲ្យបងប្អូនស្គាល់ខ្ញុំកាន់តែច្បាស់អញ្ចឹងជីវិតគ្មានស្អីទេតែអ្នកចការអញ្ចឹងឯងតែមិនថាអឺពេលមកចការពិតជាមានក្តីសុខមែនបងប្អូនតិចហ្មងតិចហើយមានអារម្មណ៍ថាដាក់ដង្ហើមជាងមកវាថាសបោដល់អុកស៊ីសែនហ្មងចឹងជីវិតអ្នកចការមានតែប៉ុណ្្នឹងទេបងប្អូនប្រមូលផលមួយខែយើងថែទាំគាត់ទៅវិញគឺ12ខែពេញចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនអរគុណ។